មកទៀតហើយមកទៀតហើយពុកម៉ែបងប្អូនបាទ លើទូចាំមក ថ្ងៃនេះគឺយើងចេញមករកខ្យងបាទនៅវាស្រែទាំងអស់គ្នាបាទមករកខ្យងស្រែទុកហូបអញ្ចឹងណាបាទហើយសម្រាប់វីដេអូមួយនេះបាទក៏ផ្ញើជូនដល់ពុកម៉ែបងប្អូនបាទនៅតាមស្រុកស្រែចម្ការក៏ដូចជាបងប្អូនដែលចេញឆ្ងាយពីស្រែចម្ការដើម្បីទៅធ្វើការរកស៊ីនៅទីក្រុងហើយបាទបើបានឃើញវីដេអូនេះហើយបាទក៏ផ្ញើជូនទៅទាំងអស់តែម្ដងទៅបាទដើម្បីជាការនឹករលឹកបាទ ញ៉េអញបានមួយហើយ នៅក្នុងខែវស្សាបាទគឺយើងមានតែក្តាមមានតែរោខ្យងរោក្តាមហ្នឹងហើយបាទដើម្បីយកមកធ្វើម្ហូបណាសម្រាប់អ្នកស្រែចម្ការបាទហើយនេះគឺខ្ញុំរើសបានខ្យងខ្មែរបាទខ្យងខ្មែរយើងឬក៏ខ្យងស្រែអញ្ចឹងណាបាទនេះគឺពិតពិតតែម្ដងហើយរបៀបចំណាំវាបាទគឺមានភាពងាយស្រួលទេបាទគឺស្រួលមែនតើនៅក្នុងការមើលបាទគឺអាកន្លែងសបករបស់វាហ្នឹងគឺសបកក្រាស់ ហើយអាស្ទះខាងលើហ្នឹងក៏ក្រាស់ដែរពុកម៉ែបងប្អូនបាទហើយគោតរបស់វាគឺវារៀបស្មើអញ្ចឹងណាបាទហើយខ្យងប្រភេទហ្នឹងគឺយកទៅអាំងឬក៏ទៅស្ងោរឬក៏ស្លជាមួយនឹងសម្លទំពាំងអីណាបាទគឺថារសជាតិវាផ្អែមបាទផ្អែមឆ្ងាញ់មែនតើហើយយើងអាចហូបបានបាទទាំងអស់បាទទាំងកម្មួនរបស់វាអីហ្នឹងគឺយើងឆ្កឹះបានទាំងអស់ហ្នឹងគឺអាចហូបបានណា បាទគឺវាឆ្ងាញ់មែនតើណាដូចជាប្រភេទខ្យងថៃឬក៏ខ្យងយួនអីហ្នឹងទេបាទគឺវាមានជាមួយនឹងអាប្រភេទអឺថ្មិញណាបើយើងនិយាយទៅគឺប្រភេទថ្មិញរបស់វាហ្នឹងគឺឈប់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 បាទហូបទៅក៏អត់ឆ្ងាញ់ទេមានអារម្មណ៍ថាអត់ឆ្ងាញ់ទេពុកម៉ែបងប្អូនទាំងអស់គ្នាបាទហើយនេះខ្ញុំបារោបាទជាមួយបងប្អូនខ្ញុំបាទហើយនិយាយពីបេវិញបាទគឺមិនចេះតូចទេបេបាទធំពុកម៉ែបងប្អូនបាទ យកមកធំពេកដល់ពេលអញ្ចឹងយើងរកវាអត់សូវបានទេបាទដោយសារតែបេយកមកធំនេះខ្យងវាខ្លាចវាអត់ហ៊ានទេបាទវាហ៊ានចាញ់ឲ្យឃើញទេវាខ្លាចយើងរើសទៅអស់បាទបាទហើយកំពុងបញ្ចូលសលេងនេះពុកម៉ែបងប្អូនហើយបាទមេឃកំពុងតែភ្លៀងនេះហើយបាទខែវស្សាហ្នឹងគឺយើងថ្មិចបើកថ្មិចបើកចិត្តដល់ខែភ្ជុំហ្នឹងគឺភ្លៀងនោះភ្លៀងបាទព្រលឹមឡើងរហូតដល់ថ្ងៃហ្នឹងវាមិនឃើញបើកថ្ងៃទៀតហ្នឹងណា បាទគឺពិបាកនៅក្នុងការហាលខោអាវឬក៏ធ្វើការហ្នឹងគឺត្រូវសើមជោគរហូតហ្នឹងបាទដូចខ្ញុំច្រៀងពេលយប់ពេលអីបាទលេងលេងអញ្ចឹងទៅបាទគឺមកឈូអញ្ចឹងទៅរត់ឲ្យប្រសាចទៅបាទហើយចាញ់រោនេះគឺលើកទី1ណាបងប្អូនបាទមកហ្នឹងគឺគោលបំណងមកអោតស្រែទេបាទគឺអោតស្រែអត់មានគោលបំណងគឺថាយើងមករកខ្យងរកអីមែនទេដាក់មកសកួរសកួរអញ្ចឹងណាហើយចូលមកដល់ទៅក៏គិតថាស្រែហ្នឹងអត់មានទឹកអត់មានអីទេហើយជាក់ស្ដែងមកផ្ទាល់បាទគេថាទឹកដក់ច្រើនបាទហើយសកម្មភាពដែលខ្ញុំរកហ្នឹងគឺរកថ្ងៃម្សិលមិញហើយយប់មិញហ្នឹងគឺយើងភ្លៀងទៀតហើយបាទអញ្ចឹងមានន័យថាទឹកវាកំពុងតែចូលច្រើនហើយក្នុងវីដេអូនេះមានគ្រោះរសជាតិបាទគ្រប់រសជាតិបងប្អូនអរគ្នាបាទគឺ ហើយបានខ្យងផងក្តាមផងហើយក៏ជួបជាមួយនឹងបាទកូនត្រីរស់បាទមកសបុកណាបាទបែត្រីហ្នឹងប្រហែលជាទូចទូចដែរទេព្រោះនៅស្រែទៅតែទឹកចូលហ្នឹងណាបាទហើយមានហើយបងប្អូនទាំងអស់គ្នាបាទចូលមើលក្នុងវីដេអូនេះហើយបាទទៅរកទាំងអស់គ្នាទៅបាទរកជាមួយខ្ញុំអញ្ចឹងណាបាទហើយយើងនេះហើយយើងកំពុងតែដើររកទៀតប៉ុន្តែវាមានថ្មមានអីអញ្ចឹងណា ហើយរកស្មានហ្នឹងវាមិនសូវបានទេបាទបងអូនខ្ញុំវាបកកែរកជាងខ្ញុំវាដើរជីកដើរអីនៅកន្លែងគោកគោកអញ្ចឹងទៅវាបានបាទច្រើនណាស់ចង់15 16ខ្យងដែរបាទទាំងខ្ញុំរកអញ្ចឹងទៅបាទហើយខ្ញុំចេះដើរលុកលុយចេះរកអញ្ចឹងទៅប៉ុន្តែមានទេបងប្អូននេះស្ទើរតែថ្មហ្នឹងបាទចេះដើរទៅ បងប្អូននេះ អានេះខ្ញុំឆ្លងចូលមកស្រែមួយទៀតដែរ ឆ្លង បាទ កាត់ ដើររៀងបញ្ញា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  បាន ខាននេះកន្លែងវីដេអូហ្នឹងបាទ យកបែ ខ្ញុំ មកធំពេក ល្បឿនវារៀងលឿនបន្តិចអញ្ចឹងណាបាទនិយាយបញ្ជាក់ប្រាប់បងប្អូនទាំងអស់គ្នាបាទហើយនៅក្នុងនេះក៏មានជាវីដេអូ ធំពេក បាទកន្លែងសកម្មភាពដែលខ្ញុំនិយាយបញ្ជាក់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទពីខ្យងខ្មែរមកថាយើងមើលលក្ខណៈសម្គាល់ទៅក៏ដឹងថាវាជាប្រភេទខ្យងស្រែខ្យងខ្មែរយើងអញ្ចឹងណាបាទហើយថងហ្នឹងក៏ខ្ញុំរើបានខ្យងដែរបាទនេះថ្មណាបាទថងនេះបាទនេះខ្ញុំជន់ថ្មដែរ បងប្អូនណា បាទព្រោះយើងទឹកវាល្អក់មើលអត់ឃើញហ្មងបាទជន់ជន់ទៅយើងចេះតែសន្និដ្ឋានតែខ្យងតែអីអញ្ចឹងណាបាទតែតាមពិតទៅក៏អត់មានទេបងប្អូនទាំងគ្នាបាទថ្មទេវាថ្មច្រើនណាស់អញ្ចឹងគឺតម្រូវឲ្យពាក់ស្បែកជើងបាទបើយើងអត់ពាក់ទេយកជើងយកអីទៅជន់រាវហ្នឹងបាទគេថាមុតជើងមុតអីបាទគឺមានបញ្ហាហើយបាទ។ បាទឥឡូវក៏យើងទៅចិត្តដល់កន្លែងដែលរកខ្យងបានហើយបាទអញ្ចឹងពុកម៉ែបងប្អូនអរគ្នាបាទទស្សនាទៅហើយត្រង់នេះគឺខ្ញុំបើកជាមួយនឹងសលេងបាទគឺខ្ញុំបើកសលេងនៅក្នុងវីដេអូនឹងផ្ទាល់តែម្ដងអញ្ចឹងពុកម៉ែបងប្អូនអរគ្នាអាចស្ដាប់បាទជាមួយសកម្មភាពទាំងអស់នឹងសិនទៅបាទ បន្លំចាំអត់ដែរវិញទៀតទៅទេបាត់ហើយបាទខំអីខំអី បាទតងនេះដើរទៅមុខបន្តិចហ្នឹងគឺថាយើងចាប់ផ្ដើមរើសបានហើយពុកម៉ែបងប្អូនអរគ្នានេះតងនេះគឺមានខ្យងមួយស្អុយនៅហ្នឹងទៅហើយយើងក៏ចាប់ផ្ដើមរើសបានហើយបាទចូលទៅមុខបន្តិចទៀតហ្នឹងគឺចាប់ផ្ដើមរើសខ្យងនឹងបានហើយហើយចាំស្ដាប់ការពណ៌នាទាំងអស់គ្នាដែរនេះបងប្អូនបាទថងនេះហើយបាទខ្ញុំដើរមកដល់បាទអញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាមើលទៅនេះបាទ បានមួយនេះឡើងមកលើទូចំអកទៀតបាទបងប្អូននេះនឹងខ្យងស្រែរបស់យើងបាទនេះមើលច្រាំតាអាកន្លែងមាត់របស់វាហ្នឹងទៅបាទអាកន្លែងសបកហ្នឹងហើយកន្លែងគូតខាងក្រោយគេយើងមើលទៅនេះបាទហ្នឹងជាខ្យងខ្មែររបស់យើងហើយមានតែនៅខាងហ្នឹងទេបាទសបោពូហត់សូវមានអាពូជខ្យង បាទហ្នឹងហើយបងប្អូនហើយឥឡូវនេះគឺយើងចូលទៅសកម្មភាពបន្តទៀតបាទគឺយើងចាប់បានក្តាមមួយដែរហើយនេះជាប្រភេទក្តាមខងបាទហើយយើងមើលទៅបាទនេះខ្ញុំប្រែមកខាងហ្នឹងឲ្យមើលគឺចង់បញ្ជាក់ប្រាប់ថាវាជាប្រភេទក្តាមឈ្មោលបាទនេះក្តាមឈ្មោលហើយថងហ្នឹងហើយបាទដែលខ្ញុំបាទឃើញនេះសបុកថៃបងប្អូនអរគ្នាបាទគឺកូនថៃហ្នឹងបាទសបុកបាទជាប្រភេទកូនថៃរស់បាទអញ្ចឹងវាស្គមឯងបើបដាកូននេះគឺស្គមឯងពុកម៉ែបងប្អូនអរគ្នាបាទអាចចំណាំបានប្រភេទត្រីឲ្យតែបដាកូនគឺវាស្គមហើយទូចឯងមេនេះព្រោះកូនវារៀងល្អិតល្អិតដែរបាទទឹកទៅមិនចូលអញ្ចឹងហើយមានមកសបុកអញ្ចឹងគឺត្រីអត់មានធំតាណាទេបាទគឺវាតូចល្អិតល្អោចហ្នឹងឯងបាទហើយសរុបនៅចុងវីដេអូហ្នឹងគឺថាមានបានអីច្រើនទេបងប្អូនអរគ្នាហើយបាទគឺបន្តិចបន្តួចហ្នឹងខ្យងបានប្រហែលជា ជិត20ខ្យងដែរបាទហើយសម្រាប់ក្តាមហ្នឹងគឺយើងប្រឡែងវិញព្រោះដោយសារតែវាឈាយសបកជាប្រភេទក្តាមសកអញ្ចឹងណាបាទអញ្ចឹងយើងយកមកគឺហូបបានដូចគ្នាប៉ុន្តែវារៀងមានជ័រជ័ររបៀបទឹកដោះទឹកដោះសសអញ្ចឹងណាបើអាហ្នឹងមើលសម្រាប់អ្នកស្ទូចត្រីគឺល្អបងប្អូនបាទសម្រាប់អ្នកស្ទូចត្រីគឺត្រូវអញ្ចឹងណាបើខ្ញុំអត់ទេបាទអានេះសរុបលទ្ធផលបាទនៅក្នុងការរកចុងក្រោយបាទបាទនេះឯងបាទនៅក្នុងបេហ្នឹងបាទគេថាចិត្ត20ខ្យងបងប្អូនទាំងអស់គ្នាបាទហើយសម្រាប់វីដេអូក៏មានប៉ុណ្ណេះទេអរគុណសម្រាប់ការទស្សនាបាទជួបគ្នានៅវីដេអូក្រោយជាបន្តទៀតអរគុណ។